ជំរាបសួរអស់លោកស្រីអ្នកនាងកញ្ញាព្រមទាំងប្រិយមិត្តដែលកំពុងតែបើកស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានក្នុងល្ងាចថ្ងៃសៅរ៍ទី 25 ខែធ្នូឆ្នាំ2019ដែលផ្សាយពី វិទ្យុ VOFM 105.5 រាជធានីភ្នំពេញ 105.8 FM ចាស់ជួបជាមួយនាងខ្ញុំចេនសុជាតានិងដឹកនាំកម្មវិធីផ្សាយព្រមទាំងសហការីនៃព័ត៌មានទាំងអស់យើងខ្ញុំរីករាយប្រជុំលោកអ្នកនាងនៅព័ត៌មានជាតិព័ត៌មានអន្តរជាតិព្រមទាំងព្រឹត្តិការណ៍សំខាន់ៗជាច្រើនទៀតចាស់ជាដំបូងមុននឹងជម្រាបជូនពីព័ត៌មានពុស្ដានាងខ្ញុំអ្នកដឹកនាំកម្មវិធីផ្សាយសូមជម្រាបជូនពីមេតិការនៃព័ត៌មានជាមុនសិន សមិទ្ធិការនៃព័ត៌មានជាតិសំខាន់សំខាន់សម្រាប់ថ្ងៃនេះមានដូចជានាយកដ្ឋានជំនាញបន្តតាមដានសុខភាពកងទ័ពមុខខៀវត្រឡប់ពីបំពេញបេសកកម្មភ្ញៀវទេសចរ10,000នាក់រំពឹងចូលរួមពិធីឆ្លងឆ្នាំសកលឆ្នាំ2015នៅខេត្តព្រះសីហនុអភិបាលខេត្តបន្ទាយមានជ័យនិយាយថាកម្ពុជាថៃរួមគ្នាលុបបំបាត់ការជួញដូរគ្រឿងញៀននៅអូក្រិដ្ឋកម្មឆ្លងដែន អ្នកមកមេតការនៃព័ត៌មានអន្តរជាតិវិញក៏ដែលខាងជើងចតអាមេរិកថាបានផ្ដាច់ប្រព័ន្ធអ៊ីនធឺណិតកាលពីដើមសប្តាហ៍នេះមេបញ្ជាការក្រុមតាលីបង់ជាអ្នកគ្រប់គ្រងការសម្លាប់សិស្សសាលាប៉ាគីស្ថានត្រូវបានសម្លាប់យូអិនជំរុញឲ្យប៉ាគីស្ថានបញ្ឈប់ការកាត់ទោសប្រហារជីវិតព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិ ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីផ្ដើមព័ត៌មានជាតិដំបងក្នុងថ្ងៃនេះស្ដីពីលោកស្រីលាក់សុភាពជំនួយការលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានបង្ហាញព័ត៌មានដល់រសើបមួយដល់អ្នកសារព័ត៌មាននៅថ្ងៃទី 23ធ្នូនេះថាគណៈបកសង្គ្រោះជាតិកំពុងប្រឆាំងទាំងក្នុងប្រទេសនិងក្រៅប្រទេសយ៉ាងខ្លាំងក្លារួមទាំងបានទម្លាយថាមេដឹកនាំគណៈបកសង្គ្រោះជាតិជាមេដឹកនាំពង្រលួយដូច្នេះលោកស្រីមិនអាចសហការជាមួយប
ត្រូវបានលោកស្រីមួសសុខុលជាមន្ត្រីជាន់ខ្ពស់នៅក្នុងជួរគណៈបក្សសង្គ្រោះជាតិដែរនោះបានស្នើឲ្យបង្ហាញភស្តុតាងព្រមទាំងបានចាត់ទុកថានេះជាការចោទប្រកាន់មូលបង្កាច់មកលើថ្នាក់ដឹកនាំបកយើងនឹងវិលមកលម្អិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់នាពេលបន្តិចទៀតនេះដែលមានសេចក្តីរាយការណ៍ពីសាវិសាល ព័ត៌មានឈិនមុខវិទ្យុខ្មែរអន្តរជាតិវិទ្យុ FM ចាយើងមកចាប់អារម្មណ៍ពីព័ត៌មាននៃការវិលត្រឡប់ពីបំពេញបេសកកម្មរបស់កងទ័ពមុខខៀវក្រោយពីកងទ័ពមុខខៀវកម្ពុជាបានត្រឡប់មកដល់មាតុប្រទេសវិញបន្ទាប់ពីបានបំពេញបេសកកម្មមនុស្សធម៌អរិយៈពេលមួយឆ្នាំនៅប្រទេសលីបង់រួចមកនាយកដ្ឋានជំនាញមួយចំនួនបានពិនិត្យសុខភាពពួកគាត់ដើម្បីប្រកាសថាពួកគាត់មិនមានជំងឺណាមួយជាបន្តសូមស្ដាប់ខុនសុភ័ក្រ នាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងសហការជាមួយនាយកដ្ឋានសុខាភិបាលនិងមជ្ឈមណ្ឌលការងារសន្តិភាពអង្គការសហប្រជាជាតិនៃក្រសួងការពារជាតិបានតាមដានអំពីបញ្ហាសុខភាពកងទ័ពមុខខៀវដែលបានត្រឡប់មកពីបំពេញបេសកកម្មមនុស្សធម៌នៅក្រៅប្រទេស កាលពីថ្ងៃទី25ខែធ្នូកន្លងទៅនេះកងទ័ពមុខខៀវកម្ពុជាចំនួនមួយរយប៉ាសិបបួននាក់បានត្រឡប់មកដល់មាតុប្រទេសវិញហើយក្រោយពីបានបំពេញបេសកកម្មមនុស្សធម៌ក្រោមឆ័ត្រអង្គការសហប្រជាជាតិប្រកបដោយជោគជ័យរយៈពេលមួយឆ្នាំនៅប្រទេសលីបង់ ក្រៅពីមណ្ឌលប្រតិកម្មជាភ្លាមនាយកដ្ឋានជំនាញខាងលើបានធ្វើការតាមដានសុខភាពកងទ័ពមុខខៀវទាំងនោះដោយឲ្យបំពេញបានប្រកាសសុខភាពនិងចែកជូនបានព័ត៌មានដើម្បីតាមដានសុខភាពរបស់ពួកគាត់និងព្យាបាលជាបន្ទាន់ក្នុងករណីមានចេញរោគសញ្ញាណាមួយ ជាការកត់សម្គាល់ការប្រុងប្រយ័ត្នពីសំណាក់នាយកដ្ឋានជំនាញទាំងអំបាលម៉ានខាងលើទៅលើកងទ័ពមុខខៀវកម្ពុជាដែលបានត្រឡប់មកពីបំពេញបេសកកម្មនេះដោយសារតែនៅប្រទេសមួយចំនួនក្នុងតំបន់អាហ្វ្រិកខាងលិចមានផ្ទុះឡើងនូវជំងឺដ៏កាចសាហាវដែលបានសម្លាប់មនុស្សជាច្រើនរយនាក់នោះគឺជំងឺអេបូឡា យ៉ាងណាក៏ដោយស្ថាប័នគ្រប់គ្រងការទទួលនិងបញ្ជូនកងទ័ពមុខខៀវកម្ពុជាតែងតែបានយកចិត្តទុកដាក់ចំពោះបញ្ហាសុខភាពកងទ័ពមុខខៀវជានិច្ចដែលបានពិនិត្យសុខភាពដល់ពួកគាត់យ៉ាងម៉ត់ចត់ផងដែរ ភ្ញៀវទេសចរប្រមាណជាដប់ម៉ឺនអ្នកត្រូវបានលោកឈិតសុខុនអភិបាលខេត្តព្រះសីហនុព្យាករថានឹងមកចូលរួមក្នុងពិធីឆ្លងឆ្នាំសកលឆ្នាំ2015នៅខេត្តព្រះសីហនុដែលជាតំបន់ទេសចរដ៏ទាក់ទាញរបស់កម្ពុជាមួយនេះជាបន្តសូមស្ដាប់គុណសម្បូរក្នុងការចូលរួមអបអរសាទរក្នុងពិធីបុណ្យឆ្លងឆ្នាំសកលរយៈពេល3ថ្ងៃ គឺប្រព្រឹត្តចាប់ពីថ្ងៃទី20ប្រាំបួនដល់ថ្ងៃទី31ខែធ្នូឆ្នាំនេះយើងនឹងទទួលភ្ញៀវទេសចរប្រមាណ10ម៉ឺននាក់ដែលនឹងចូលរួមឆ្លងឆ្នាំសកលនៅខេត្តព្រះសីហនុនេះជាប្រសាសន៍លើកឡើងពីសំណាក់លោកឈិតសុខុនអភិបាលខេត្តព្រះសីហនុបានធ្វើការព្យាករប្រាប់ដល់ទីភ្នាក់ងារសារព័ត៌មានកម្ពុជាកាលពីថ្ងៃទី26ខែធ្នូនេះលោកអភិបាលបានបន្តធានាថាការព្យាករខាងលើនេះគឺផ្អែកទៅតាមរយៈភ្ញៀវទេសចរបានទូរស័ព្ទកក់
អំបុកកន្លងមកលោក
លោកឈិតសុខុនបានបន្តធៀបថាដើម្បីឆ្លើយតបទៅនឹងការកើនឡើងភ្ញៀវទេសចរក្នុងឆ្នាំនេះអាជ្ញាធរខេត្តបានបង្កើតគណៈកម្មការរៀបចំតាំងពីពណ៌ពាណិជ្ជកម្ម សិល្បៈនឹងការប្រកួតកីឡាជាដើមដើម្បីជូនភ្ញៀវទស្សនាកំសាន្តរីឯបញ្ហាសន្តិសុខវិញបានរៀបចំផែនការដ៏លម្អិតជាច្រើនដូចជាសន្តិសុខសណ្ដាប់ធ្នាប់ដែលមានលក្ខណៈល្អប្រសើរសម្រាប់ភ្ញៀវទេសចរផងដែរជាចុងក្រោយលោកអភិបាលខេត្តព្រះសីហនុរូបនេះបានអំពាវនាវដល់ប្រតិបត្តិការទេសចរប្រជាពលរដ្ឋនិងភ្ញៀវទេសចរដែលកំសាន្តតាមតូបនិងតាមទីធ្លាសាធារណៈឬក្រោមម្លប់ឈើមេត្តាវិក្ឆប់កាកសំណល់របស់ខ្លួនឱ្យបានចិត្ត
phong đại tha nửa sau tại pi thứ ngày bẩn nó vì thì bọn chân long chân nam sẽ con đường chiên một đó sau chỉ mỗi khi nút bật chi phô rót càng khăn nông đường cài bật tê có miền cầm rung nom crom cru sa rồi bọc luôn thưa đầm na cần san được tam rung mình đi giật than nền nia chỉ bị xe đầm bọn chân này sầm mót đó sờ sát rồi bọc cam bị chia phong đài đại lai chân bờ tê phần màn chỉ pi mền nhẹ hai đại bàn một phơ bàn bồng bình càng giật sập bắp nơi cam bật chia khăn chân nam pi bọn đã buồn đi nếu bà tam cả bên chợ pi sầm nã lục ắt sầm hén rót mình trời cơ xuống càng nghe nông chung lúc chung mùi ai chạy kẻ rạch thật tốt xã hạ cùng ở rốc bà chăm nơi Campuchia nếu bật ngày tìm một phầy bà mùi khai thân nuôi nơi tìm giấy ca kẻ nẻ rạch mình trời. Bọn ta tình tâm nâng lúc còn nơi miền chân bò rạch tê mùi châm nuốn. Mình còn bàn mật phơ bàn đang bay bóng bình bài bót càng nghe sọp bắp nụ tê. Tại dạng ná chạp bình nằm bì bọn đập rạm tỏ tứ. Cơ xuống nâng chạch vị thiên nạ ca tăng răng đam bay ai bộ kê bàn mật bóng lục ôm sầm án đầm nàng riêng mình đồ xìm riêng một bì kỳ nạp bạc sân cửu chết bà mì bà sát thá. Bà chìa bà rốt nơi phùm rạc ca khùm rạc ca sọc sẵn khai khát bạc đầm bóng. Hồn hột mà tôi bên nít miền đập tục mê đọc ếp châm nôn mùi rớt bạc sắp rạm môn nạ hời. Lục bàn bàn tỏ thá. Châm nôn nít ách nâng miền ca ca lăng rồi hột đọc bì rơi nạ thaym tiết thoảng đài. Chìa bàn tỏ xôm sạp quân sầm bồ. Bạn tốt bị đầm nàng riêng chẳng bị bạc cho xua sốc tốc nửa nòm dốc nơi chùm núi mà nó sửa thua ra bỏ sửa phía. Chùn bóng bóng chùn rong cửa chân lòng ếch nơi phùm đồ ca sọc sẵn cây khát bạc đầm bóng. Còn ông ca cho xua sốc tốc bởi chi bộ rốt đại chân lòng ếch ở rời dạp bê mùi tháng ngày mốc. Lúc ông xâm ác đầm nàng riêng mình đồ khát xìm riêng một bì kỳ nạp bạc sẵn rùa chết. Bạn mình đặt sát khăn ông mặt đánh Facebook rồi bỏ lúc nơi tháng ngày tìm mà phê phẩm bí khai thân hồn đi thá. Rồi hốt mặt đôi bê ni mình nhập tục mê rộng ếch nơi phùm đồ ca sọc sẵn cây khai bắt nằm bóng. Mình chùm nôn càng lãng rồi hốt tật đôi 184 nhạc hời. Lúc bạn mình chạy tiết tha chùm nôn ít đôi mình toàn kích bị nhập tục mê rộng ếch dù một hời. Nâng nhạc cầm phương thuơ tế chiếm. Nâng nhạc tớ bàn tật tu là tập hốt thuơ tế chiếm nơi tháng ngày nít ตัวเลขเมียนมารอยแปดสิบหกปุ่นเนี่ยแต่ฉลองอย่างนี้เองแต่ก็เพิ่งได้เมียนเนี่ยจะเจอได้ดูน้องภูมิมวยเทียนแต่ฉลองจะน้องผมไม่แน่ด้วยให้เมียนเนี่ยไม่เทียนสมเคยมีเพิ่งไม่นี่มันน้องตัวเลขมารอยแปดสิบหกปุ่นเนี่ยนั่งที่จังเนี่ยฉลองนั่งเป็นฉลองเชียงอาจจะต่อปีรอยเนี่ยเชียงน้องผมได้ให้การฉลองเมโรเอ็ดเนื้อภูมิดอกกาสกสังเกตแค่บัดน้ำบ้องบานประตูล้างจับไปดามใครทะนุหมกมาเลย ให้การฉลองนี้โดยซาลูกครูเป็ดพุ่มเหมือนเนี่ยชมูลูกยามเชิงได้แต่งแต่จะทนายนำชูสโรมอาจีปรวัตจิเรย์เลยให้มาดอนเป็นนี่ครูเป็ดเนี่ยนี่เตรียมบานจอดประกันหรือใบการณ์ไหนตีมวยปัดปัดได้เจตนาจำลองเมโรเอตเนี่ยเดตัยตีปีกิจกรรมดอกโคคือตีใบบางกันหลายปีครูเชียบ้าจมื้อได้เปลี่ยนการอนุญาตปีกระทรวงสกัดปีบาล ยังมันตอนตายนาชง่ายปีปอดเมียนเจเตในตั้งบันไดปรมด้านกัมพูชาไทยจิตรเศรษฐกิจมวยดเมียนสักการณ์นุปลคลังปนตายตันต้มนังกาดิจมรานิเกสังเกตเคยท่าปัญหาอาสันแต่ศกมวยจำนวนบานเฝอปะป้อดาวจีบเพียบรุ่นเนอร์บอกประเจี๊ยบรอดนังสังกุมจมวยคณีโลโก้สมสรุปอภิบาลขาดบันเตียนเมียนเจเป็นเจ้าท้ากัมพูชาดังเพื่อกีไทยประดัญญารวมคณีโลบมัดปัญหาอาสันแต่ศกเนียเจี๊ยบันต้อสมสตับอ้ำตะ ลูกโก้สมเสรือนอภิบาลขาดบันเตียเมียนเจบานอ้างปราบดอลวิจูวิโยเนื้อไงตีมาเพย์ปรมปีขาดธนูนิท้าคณะเปิลดาลกัมพูชีกบพงทัวกิจสหประเทศไทยคนนองโกดาวร่วมสหการคณียังสอรมุดคนนองกาปงเริงกิจสหประเทศบัตกาจิมวยคณีการวมปงเริงกิจสหประเทศบัตกานี้ทั่วลางบรรทออภิเมียนปัญหาอสันติศกจีจารันบานการลางโนตามบรรดอยปรมแดนกัมพู เจียไทยขนงหนูมีนโดยเจียกายช่วยโดกรึงเงียนโอกระตะการทลองแดนหนึ่งบัดละเมอจีจารันติดเมียนตังกรึงเงียนตังเยรุมเกี่ยวใจบัดเอากระตะทลองตังรถควันเซิงเซิงตังสันติศักดิ์สนับสนับสนับในยุคเจียไทยลือตังที่ถูกไปอ้อยภูมิคุมมวยมุ้ยเริงน้ำตังสันติศักดิ์ตังเศรษฐกิจมวยเงียกรมหลักทากันลองมก เพื่อกีไทยทะเลาะบานสนาดอลกัมพูชีขนงนูรวมเมียนเพื่อกีขาดบันตีเมียนเจย
phía kỳ khát bạch đâm bóng, ôi ruộm khí nì bằng càng ca ạ nụ vọt, bằng ca tụp sát, lúc bằng bạch bằng cạp cổ rụp hiệp. Cường nhiên, tiếng ca đam đọc phần là tập hòl chuyển đầu, chai chai nâng prà. Phố cứ bằng bạch cường nhiên, lưu cổ rụp mânu cổ rụp phúm, cổ rụp xa hạ cùng, hai bằng càng mộc vinh, nâu ca ạ phì vọt ta mà đòi phụng đàn. ប្រទេសកម្ពុជាបានត្រៀមគន្លឹះចំនួន2ចំណុចដើម្បីត្រៀមរៀបចំពិព័រពិភពលោកដែលនឹងប្រារព្ធធ្វើនៅទីក្រុងមីឡានប្រទេសអ៊ីតាលីគន្លឹះទាំងពីរនេះរួមមានទី1ដំណើរការជ្រើសរើសក្រុមហ៊ុនដែលមានលក្ខណៈសមស្របដែលបានព្រមព្រៀងដើម្បីកសាងព្រះពន្លាជាតិកម្ពុជានិងទី2ការដឹកជញ្ជូនសម្ភារៈនិងទំនិញពិព័រទៅកាន់ទីក្រុងមីឡានប្រទេសអ៊ីតាលីជាបន្តសូមស្ដាប់ខុនសុភៈរាយការណ៍ព័ត៌មាននេះ រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកទិសរដ្ឋមន្ត្រីសុនចន្ទថុលកាលពីពេលថ្មីៗនេះបានដឹកនាំកិច្ចប្រជុំត្រៀមជាមួយគណៈកម្មាធិការអន្តរក្រសួងរបស់កម្ពុជាទាក់ទងទៅនឹងការរៀបចំនិងការចូលរួមពិព័រណ៍អន្តរជាតិនិងពិព័រណ៍ពិភពលោកឆ្នាំ2015នៅទីក្រុងមីឡានប្រទេសអ៊ីតាលី លោកទិសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានដឹកនាំកិច្ចពិភាក្សាដោយផ្ដោតទៅលើចំណុចជាគន្លឹះចំនួន2ដើម្បីត្រៀមរៀបចំពិព័រណ៍ពិភពលោកឆ្នាំ2015 ចំណុចជាគន្លឹះទាំងពីរនេះរួមមានទី1ដំណើរការជ្រើសរើសក្រុមហ៊ុនដែលមានលក្ខខណ្ឌសមស្របដែលបានព្រមព្រៀងដើម្បីកសាងព្រះពន្លាជាតិកម្ពុជានិងទី2ការដឹកជញ្ជូនសម្ភារៈនិងទំនិញពិព័រណ៍ទៅកាន់ទីក្រុងមីឡានប្រទេសអ៊ីតាលីលោករដ្ឋមន្ត្រីបានជំរុញឲ្យសមាជិកលេខាធិការដ្ឋានឲ្យចរចាបន្ថែមទៀតជាមួយនឹងក្រុមហ៊ុនដែលបានស្នើឡើងដោយមានការចូលរួមពេញលេញពីតំណាងនានារបស់គណៈកម្មាធិការនេះនិងជំរុញឲ្យមានការរៀបចំដីធ
ក្នុងពិព័រណ៍អន្តរជាតិនិងពិព័រណ៍ពិភពលោកឆ្នាំ2015សូមបញ្ជាក់ថាប្រធានបទនៃពិព័រណ៍ពិភពលោកឆ្នាំ2015គឺស្ដីអំពីការផ្គត់ផ្គង់ធម្មពលសម្រាប់ទ្រទ្រង់ជីវិតនៅលើភពផែនដីនៅក្នុងព្រឹត្តិការណ៍ជាសកលនេះនឹងមានប្រទេសប្រមាណជា130សហប្រជាជាតិរួមផងដែរពិព័រណ៍ពិភពលោកនេះរៀបចំឡើងរៀងរាល់5ឆ្នាំម្ដងដើម្បីជំរុញឲ្យមានសកលដំណនីយកម្មនៃមនុស្សជាតិទំនាក់ទំនងការទូតសន្តិភាពវប្បធម៌និងទេសច
ចំនួន 1,000 នាក់ដែលបានមកធ្វើបានបំពេញការងារស្របច្បាប់ក្នុងការចុះសួរសុខទុក្ខប្រជាពលរដ្ឋដែលបានឆ្លងមេរោគអេដស៍នៅក្នុងឃុំរកាខេត្តបាត់ដំបងលោកស្រីបានបន្តថា ពេលនេះស្ថាប័នពាក់ព័ន្ធកំពុងតែស្រាវជ្រាវក្នុងករណីនេះជាបឋមគឺលទ្ធផលគឺយើងឃើញហើយទាំងអស់គ្នាដឹងឮថាមួយរយតែសិបអ្នកហើយយើងនៅតាមដានបន្តទៀតតទៅនឹងបច្ចេកទេសបច្ចេកទេសឥឡូវនេះអ្វីដែលយើងធ្វើជាបឋមនេះគឺយើងធ្វើទៅលើបញ្ហាធំធំពីរទីមួយគឺតទៅនឹងរឿងកត្តាចិត្តសាស្ត្រ คือลึกกระจัดดอกกวดเกิดคณะกรรมการที่สมบัยได้ดักน้อมโดยขย่มการสุดท้ายที่มาเผยปีเอาไปมาเผยดาวมาเผยปีคือยังบ้านจบบาดเนตรีตาเนตรีกฐาเนตนาจินเนจินมุกตัวตัวเขาเต้าจุ่มเวงการในนี้ได้ปะยังเคยการขนมเนียมพอปีน้อยเชียดคือยังเคยการกลมแหลมเลี้ยมหายโจร่วมกรรมการปอกสายปัญหาต่างๆอันนั้นเหมือนยืนไอ้เกี่ยวเคลียร์น้องกา ตามกิจทำไมด้วยตามเนี่ยการเรียกร้องเรื่องประมุขรัฐบาลคณะสังคมประเทศหนึ่งไอ้ดำตะเพียนคณะปะสงฆ์เชิดกล่าวการเป็นไงที่มุขเพียงแทนเออชั้นสิบคนนี้คือการยื่นรับรายปัญหาเชิดรวมเคลียร์มาเนี่ยจีเนี่ยรับรายมาเนี่ยจีเนี่ยจมรุกเธอไม่เอาปัญหาเชิดยื่นคือการดำเนินประสบการณ์หนึ่งกับบาปเพียง เอาการตัวนักการตัวเขาเลยยิ่งโดยเครื่องคาบีจีกลมหกสาขาเลยมีจีบัตรทอมคือจีบการควักคาตัวบักกระซูงสกาวิบาตัวกัดไฟประเฮกัดไฟประเฮบักกระซูงสกาวิบาแต่หลังนั้นเป็นปัญหาจมพัวมุกยิ่งใส่กึ่งไปจีบรถไอ้หนุ่มคนคงจะไปโชว์จังเดือนไรสหการนี้เพื่อการน้องการยื้อหายค้าต่อสายปัญหามาค้างช่วยจุด จำนวนอันนี้การต่อสายปัญหาประกอบต่อการตัวเขาเติร์ดของอัคนีบาดตาจำเห็นบนโต๊ะในเตรียมกรุงหนุ่มมีนวิธีการแบบนาทีได้บ่จำเห็นประกอบเทียบเชิงกระตาเชิงเกิดการเปลี่ยนเลี้ยงทางจิตใบอย่างเต็มเทียบแต่ใบยังประมาณประมงพอระเบียนสับกรุ๊ปตามปัจจัยที่ให้ยืมเหยื่อเหยื่อเอาตัวรอดในก้อนมันตอนบ้านมือ แต่รวมในขนมปุ้มนั่งมือตอนอ้อมนั่งคือจะมือแต่หลักเพราะยังกระทำให้ยังการเปลี่ยนไปอย่างต้นเทียนยังมันก็หายลูกก่อนมันไตรมาส่วนนอนออกไปต่างหากนั่งหายพิจารณาการต่อตะเพียบพิจารณาการในการจัดการต่อเทียบอะไรนี้คือยังเหลือการจัดการเกี่ยวกับตัวนั่งโดยเฉพาะเมืองไทยบ้านคือตีนี้คือทางการออกไปก้อนช่วยเมื่อไหร่ก่อนตัวบ้านในการเกาะไตรแต่ผมยังทำจริง
ជំងឺយើងដែលរំធត់ទៅជាស្រាប់ដូចមានការផ្សេងផ្សេងបាក់ទឹកចិត្តចំណុចទី2គឺយើងត្រូវការធ្វើម៉េចរៀបចំឲ្យមានកិច្ចការការមួយចំនួនដើម្បីសម្រួលដល់ជីវភាពរបស់ពួកគាត់យើងនឹងថារោគនេះអ្នកណាក៏បារម្ភដែរក៏ភ័យខ្លាចដែរអញ្ចឹងអាចតែចិត្តសាស្ត្របូកនឹងការលើកទឹកចិត្តជួយជ្រោមជ្រែងគាត់ផ្នែកជីវភាពអញ្ចឹងវិធានការនេះជាវិធានការបន្ទាន់វិធានការបន្ទាន់សម្រាប់ជួយពួកគាត់ ព្រឹត្តិបត្តិអ្នកស្ដាប់ជាទីមេត្រីបន្ទាប់ពីលោកអ្នកនាងបានស្ដាប់នៅព័ត៌មានជាតិរួចមកជាបន្តសូមតាមដានស្ដាប់នៅព័ត៌មានអន្តរជាតិផ្ដើមព័ត៌មានអន្តរជាតិនាងលេងនេះស្ដីពីកូរ៉េខាងជើងកាលពីថ្ងៃសុក្របានចោទអាមេរិកថាបានផ្ដាច់ប្រព័ន្ធអ៊ីនធឺណិតរបស់ខ្លួនអរិយាពេលជិត9ម៉ោងនៅដើមសប្ដាហ៍នេះការចោទប្រកាន់បែបនេះបន្ទាប់ពីកូរ៉េខាងជើងនិងអាមេរិកកំពុងមានជម្លោះជាមួយគ្នាពាក់ព័ន
ដែលបានចោទប្រកាន់ថាបានបញ្ជាក្រុមហែកឃ័រទៅវាយលុករឿងអាមេរិកមូលហេតុដែលអាមេរិកចោទនោះគឺដោយសារតែកូរ៉េខាងជើងធ្លាប់បានព្រមានទៅអាមេរិកថានិងសងសឹកពាក់ព័ន្ធទៅនឹងរឿងដឹកអ៊ីនធើរវីយូដែលជាសាច់រឿងរិះគន់មេដឹកនាំកូរ៉េខាងជើង តែក្រោយមកកូរ៉េខាងជើងបានបដិសេធថាខ្លួនមិនបានជាប់ពាក់ព័ន្ធទៅនឹងការវាយប្រហាររឿងរបស់អាមេរិកឡើយដោយឡែកការពីថ្ងៃសុក្រទី26ខែធ្នូកូរ៉េខាងជើងបានចោទអាមេរិកថាផ្ដាច់ប្រព័ន្ធអ៊ីនធឺណិតរបស់ខ្លួនរយៈពេលជិត9ម៉ោងកាលពីដើមសប្តាហ៍នេះមូលហេតុដែលកូរ៉េខាងជើងហ៊ានចោទប្រកាន់អាមេរិកបែបនេះគឺដោយសារតែពេលនេះអាមេរិកនិងកូរ៉េខាងជើងកំពុងតែមានទំនាស់ជាមួយគ្នា ពាក់ព័ន្ធទៅនឹងរឿងអាមេរិកត្រូវបានក្រុមហែកឃ័រជួយវាយប្រហារហេតុផលម្យ៉ាងទៀតមានតែអាមេរិកតែប៉ុណ្ណោះមានបច្ចេកទេសលើសគេក្នុងការផ្ដាច់ប្រព័ន្ធអ៊ីនធឺណិតប្រទេសដទៃដូច្នេះអាមេរិកត្រូវតែទទួលខុសត្រូវទាំងអស់ចំពោះទង្វើដែលខ្លួនបានធ្វើបើទោះបីជាប្រទេសដទៃមិនបានដឹងតែសម្រាប់កូរ៉េខាងជើងដឹងច្បាស់ណាស់ជាការឆ្លើយតបភ្លាមៗ រដ្ឋមន្ត្រីអាមេរិកម្នាក់បានលើកឡើងថាការដាច់អ៊ីនធឺណិតកូរ៉េខាងជើងមិនជាប់ពាក់ព័ន្ធនឹងអាមេរិកឡើយការដាច់ប្រព័ន្ធអ៊ីនធឺណិតកូរ៉េខាងជើងគឺជារឿងរបស់កូរ៉េខាងជើងគ្មានប្រទេសណាអាចលុកលុយនោះទេឡាវបានប្រកាសថារោងចក្រអគ្គិសនីដំបងរបស់ឡាវប្រើដោយធម្មពលធ្យូងថ្មនិងដោយដំណើរការនៅខែមិថុនាឆ្នាំ2015ខាងមុខនេះរោងចក្រអគ្គិសនីដំបងរបស់ប្រទេសឡាវនេះមានការសហការដៃគូជាមួយនឹងក្រុមហ៊ុនថៃផងដែ
រោងចក្រអគ្គិសនីប្រដាល់ធម្មពលខ្ជុងថ្មជាលើកដំបូងរបស់ប្រទេសឡាវនិងដាក់ឲ្យប្រើប្រាស់នៅខែមិថុនាឆ្នាំ2015ខាងមុខនេះបតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរដែលបានចេញផ្សាយការពីយប់ថ្ងៃទី26ខែធ្នូ បាតាមរដ្ឋមន្ត្រីជាន់ខ្ពស់ឡាវម្នាក់បានឲ្យដឹងថារោងចក្រអគ្គិសនីប្រដាល់ធម្មពលខ្ជុងថ្មនេះអាចផលិតអគ្គិសនីបានប្រមាណ 7,000 មេហ្គាវ៉ាត់ក្នុងមួយឆ្នាំមូលហេតុដែលបង្កើតនៅរោងចក្រអគ្គិសនីនេះគឺក្នុងគោលបំណងដើម្បីឲ្យប្រជាជនប្រើប្រាស់អគ្គិសនីងាយស្រួលនិងក្នុងតម្លៃថោកសមរម្យហើយអាចកាត់បន្ថយការនាំចូលអគ្គិសនីពីប្រទេសដទៃដែលធ្វើឲ្យមានការចំណាយថវិកាជាតិច្រើនរដ្ឋមន្ត្រីរូបនេះបានប
ចំណាយអាយទីតាំងនៃរោងចក្រនេះស្ថិតនៅក្នុងស្រុកហុងសាជិតព្រំដែនថៃឡាវលោកបន្តថារដ្ឋាភិបាលឡាវមានគម្រោងបង្កើតថាមពលអគ្គិសនីដែលឲ្យប្រជាជនប្រើប្រាស់មានពីដំណាក់កាលទី1និងដែលឲ្យប្រើប្រាស់នៅខែវិច្ឆិកាឆ្នាំ2015និងដំណាក់កាលទី2ដែលឲ្យប្រើប្រាស់នៅខែមីនាឆ្នាំ2016ក៏សម្គាល់ថាក្នុងឆ្នាំ2013-2014ប្រទេសឡាវបាននាំចូលអគ្គិសនីពីប្រទេសដទៃប្រមាណជាង1000លានគីឡូវ៉ាត់និងបានចំណាយប្រាក់សរុបប
ប្រទេសឥណ្ឌាកាលពីថ្ងៃសុក្របានស្នើដល់ប្រទេសជិតខាងរបស់ខ្លួនគឺប្រទេសប៊ូតានឲ្យជួយក្នុងយុទ្ធនាការបង្ក្រាបទៅលើក្រុមឧទាមដែលបានបាញ់សម្លាប់ប្រជាជនឥណ្ឌាជិត 100,000 ដែរគូបញ្ជាក់ថាដើម្បីទប់ស្កាត់សកម្មភាពរបស់ក្រុមឧទាមកុំឲ្យសម្លាប់ប្រជាជនស្លូតត្រង់តទៅទៀតឥណ្ឌាបានដាក់ពង្រាយកងទ័ពចំនួន 6,000 នាក់ដើម្បីគ្រប់គ្រងតំបន់ដែលក្រុមឧទាមស្ថិតនៅយុទ្ធនាការនេះក៏ដើម្បីធានាសុវត្ថិភាពនៅតំបន់នោះផងដែរព្រោះថាដោយសារតែភាពអសន្តិសុខនិងភាពភ័យខ្លាចរបស់ប្រជាជនឥណ្ឌារាប់ពាន់នាក់បានចាក់ចោលលំនៅឋានទៅរកទីកន្លែងមានសុវត្ថិភាពព័ត៌មានរហ័សច្បាស់លា
ដែលបានបង្ហាញពីការបញ្ជាការរបស់ពួកគេនៅក្រមសកម្មប្រយុទ្ធតាលីបង់កាលពីពេលថ្មីៗកងកម្លាំងរបស់ប៉ាគីស្ថានបានសម្លាប់មេបញ្ជាការក្រុមតាលីបង់ម្នាក់កាលពីយប់ថ្ងៃព្រហស្បតិ៍មេបញ្ជាការរូបនេះត្រូវបានគេជឿជាក់ផងដែរថានៅពីក្រោយនឹងគ្រប់គ្រងឲ្យមានការបាញ់សម្លាប់សិស្សសាលាជាង130នាក់នៅក្នុងប្រទេសប៉ាគីស្ថានជាបន្តសូមស្ដាប់លៀងធីតារាយការណ៍ព័ត៌មានពីស្ដា តាមការបញ្ជាក់ពីមន្ត្រីប៉ាគីស្ថានបានដឹងថាកងកម្លាំងប៉ាគីស្ថានបានសម្លាប់មេបញ្ជាការក្រុមតាលីបង់ម្នាក់ដែលគេជឿជាក់ថាជាអ្នកគ្រប់គ្រងយ៉ាងពេញទំហឹងនៅក្នុងសកម្មភាពបាញ់ប្រហារក្មេងសិស្សសាលានៅក្នុងក្រុងវ៉ែសាវ៉ាប្រទេសប៉ាគីស្ថានកន្លងមកមេបញ្ជាការកងទ័ពក្រុមតាលីបង់ដែលកងកម្លាំងប៉ាគីស្ថានបានសម្លាប់នោះឈ្មោះសាដាមបានស្លាប់កាលពីយប់ថ្ងៃព្រហស្បតិ៍នៅក្នុងតំបន់កលសម្ព័ន្
ដែលបានរងរបួសនឹងត្រូវចាប់ខ្លួនតាមការបញ្ជាក់ពីមន្ត្រីកម្ពុជាប៉ាគីស្ថានម្នាក់បានឲ្យដឹងថាលោកសាដាំគឺជាមេបញ្ជាការម្នាក់ដែលសកម្មនៅក្រោយការវាយប្រហារសម្លាប់សាសឡាមរយ៣៤នាក់កាលពីថ្ងៃទី៦ខែធ្នូមន្ត្រឹមតែប៉ុណ្ណោះមេបញ្ជាការកងទ័ពក្រមតាលីបង់រូបនេះក៏ជាប់ពាក់ព័ន្ធករណីវាយប្រហារលើកងទ័ពកម្លាំងរដ្ឋសារសន្តិសុខប៉ាគីស្ថានដែរក្នុងពេលថ្មីៗនេះដូច្នេះការសម្លាប់របស់លោកសាដ
ីប៉ាគីស្ថានបានបដិញ្ញាថានឹងសងសឹកទៅក្រមនេះវិញជាការកត់សម្គាល់ក្រោយពីការសម្លាប់បានមេបញ្ជាការកងទ័ពរូបនេះហើយក្រុមកងកម្លាំងប៉ាគីស្ថានបានសម្លាប់ក្រុមសកម្មប្រយុទ្ធ23នាក់ទៀតនៅតំបន់ជិតព្រំដែនប៉ាគីស្ថានកាលពីល្ងាចថ្ងៃសុក្រដល់ឡែកបើគិតចាប់តាំងពីមានភាពតានតឹងកើតឡើងយូរមកហើយនោះក្រុមសកម្មប្រយុទ្ធជាង 1,700 នាក់ហើយត្រូវបានកងទ័ពប៉ាគីស្ថានសម្លាប់ចំណែកឯកងទ័ពប៉ាគីស្ថានក៏បាត់បង់ជីវិតប្រមាណជាង100នាក់ហើយដែរតេតងទៅនឹងព័ត៌មានខាងលើអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនបានទទូចដាក់សម្ពាធលើប្រទេសប៉ាគីស្ថានឲ្យបញ្ឈប់ការកាត់ទោសប្រហារជីវិតនៅក្នុងករណីភេរវកម្មតទៅទៀតបន្ទាប់ពីមានអំពើភេរវកម្មបាញ់សម្លាប់សិស្សសាលាប៉ាគីស្ថានកាលពីថ្ងៃទី16ខែធ្នូលោកនាយករដ្ឋមន្ត្រីប៉ាគីស្ថានបានប្រកាសបញ្ចប់ការពន្យារពេលកាត់ទោសប្រហារជីវិតដោយលោកនឹងអនុវត្តទោសប្រហារជីវិតឡើងវិញលើករណីដែលពាក់ព័ន្ធនឹងអំពើភេរវកម្មប៉ុន្តែលោកបានគីមូនបានស្នើទៅលោកនាយករដ្ឋមន្ត្រីប៉ាគីស្ថានថាត្រូវពិចារណាឡើងវិញនៅទោសទណ្ឌទាំងនេះបើល្អបំផុតនោះរដ្ឋាភិបាលប៉ាគីស្ថានគួរតែបញ្ឈប់ការកាត់ទោសប្រហារជីវិតលោកបានគីមូនបានបញ្ជាក់ទៀតថាលោកយល់ពីស្ថានភាពលំបាករបស់ប៉ាគីស្ថានប៉ុន្តែយ៉ាងណាក៏ដោយការកាត់ទោសប្រហារជីវិតត្រូវតែគិតឲ្យបានល្អិតល្អន់ទីព័ត៌មានឧបត្ថម្ភដោយទីម៉ងអូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ Easycom ជាផ្នែកមួយនៃសហគមន៍របស់អ្នកខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវិទ្យុ VOA FM ជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776088 01637 71 71ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកកំពុងបើកស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុ VOFM
Cảm vị thị phái bản tốt của chiến tí hạt ca sầm khánh, đại nị tí hạt ca sầm khánh thay nít đầy phí, chúm nối ca lục cầm sắc khá nị dạy thá, khi nhóm ảnh phơ ca chùm mùi mẹ đất nốt bục rồi lùi tế đã riêng chăm đòi xa vì xa. Bản tốt mô tiết cư chiến tí bật tạ ơn trả chết, đại nị tí bật tạ ơn trả chết thay nít đầy phí. The interview của anh ta chia cầm hăng phương trong bang ra viên Amrit nâng cổ rê kháng chân bằng nọ, đã riêng chăm đòi bênh phênh. Chúm nách ai nị tí bật dạo ca nạc nông thay nít đầy phí. សន្និសីទខ្មែរត្រៀមបញ្ចេញសមត្ថភាពដើម្បីប្រគល់ប្រជែងស្មារតនកម្មអាស៊ានដែលរៀបចំដោយលៀងធីតានិងចុងបញ្ចប់នៃកម្មវិធីផ្សាយព័ត៌មាននេះខ្ញុំនឹងសង្ខេបជូននៅព័ត៌មានសំខាន់ៗឡើងវិញលោកអ្នកកំពុងស្ដាប់ការផ្សាយវិទ្យុខ្មែរអន្តរជាតិ VOFM ហេតុការណ៍សំខាន់ លោកស្រីលាក់សុភាពជំនួយការលោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានបង្ហាញព័ត៌មានដល់រសើបមួយដែលអ្នកសារព័ត៌មាននៅថ្ងៃទី23ខែធ្នូនេះថាគណៈបក្សសង្គ្រោះជាតិកំពុងប្រឆាំងទាំងក្នុងប្រទេសនិងក្រៅប្រទេសយ៉ាងខ្លាំងក្លារួមទាំងបានទម្លាយថាមេដឹកនាំគណៈបក្សសង្គ្រោះជាតិជាមេដឹកនាំពុករលួយដូច្នេះលោកស្រីមិនអាចសហការជាមួយបានទៀតទេ សម្រាប់ការទម្លាយពីបញ្ហាប្រជាជននិងពុករលួយពីសំណាក់មន្ត្រីគណៈបក្សសង្គ្រោះជាតិនេះត្រូវបានលោកស្រីមួសសុខុលដែលជាមន្ត្រីជាន់ខ្ពស់នៅក្នុងជួរគណៈបក្សសង្គ្រោះជាតិដែរនោះបានស្នើឲ្យបង្ហាញភស្តុតាងព្រមទាំងបានចាត់ទុកថានេះជាការចោទប្រកាន់មូលបង្កាច់មកលើថ្នាក់ដឹកនាំបកជាបន្តសូមស្ដាប់ផ្សាយវិសាលនៅក្នុងនីតិហេតុការណ៍សំខាន់ដោយតទៅ មានការទម្លាយរឿងអាស្រូវផ្ទៃក្នុងដល់រសើបមួយរបស់គណៈបក្សសង្គ្រោះជាតិដែលធ្វើឲ្យបណ្ដាញសារព័ត៌មានជាច្រើនបានចាប់អារម្មណ៍នៅថ្ងៃនេះ រឿងអាស្រូវនេះគឺត្រូវបានលោកស្រីលាក់សុភាពសមាជិកគណៈកម្មាធិការនយោបាយនៃគណៈបក្សសង្គ្រោះជាតិនិងជាជំនួយការលោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានថ្លែងទម្លាយប្រាប់ដល់អ្នកកសែតថាគណៈបក្សសង្គ្រោះជាតិកំពុងប្រឆាំងទាំងក្នុងប្រទេសនិងក្រៅប្រទេសយ៉ាងខ្លាំងក្លារួមទាំងបានទម្លាយថាមេដឹកនាំគណៈបក្សសង្គ្រោះជាតិជាមេដឹកនាំពុករលួយ លោកស្រីលាក់សុភាពបានអង្គទៀតថាគណៈបក្សសង្គ្រោះជាតិត្រូវតែរលាយព្រោះមានមេដឹកនាំពុករលួយដោយឡែកការចេញទៅប្រទេសបារាំងរបស់មេដឹកនាំទាំងពីរគឺទៅដើម្បីផ្សះផ្សាការបែកបាក់របស់សកម្មជនគណៈបក្សប្រចាំនៅប្រទេសបារាំង trong một giây tháng lâu và khảo tập tên những phòng tập tên có đôi tập người ta cứ miên ca ban trai ông nát nhẹ để hạ vô ca ông sáu thái miên ca bậc căn nhẹ để cho nhẹ để ở chuộng chấm tới kịch lý anh chấm miên ca được áo miên thái chỉ ca thôi chui chỉ ca bạch bạ ai cũng lấy này cả đặt nhóm này ở bậc nhà bạn nhiều bài khi khi anh ở khi chấm đòn còn mau thì ngày bốn chả ngày tám lúc không được hà ប្រជុំគណៈកម្មការនយោបាយគាត់បាញ់ពីរឿងលុយនៅតាមខ្សែទឹកមានដែលសំទីទទួលយកឥឡូវបានប្រភេទមានមួយគឺខ្ញុំអត់ចូលរួមនៅសង្គមដែលមានមេដឹកនាំពុករលួយបែបនេះបានចា៎ការទម្លាយរឿងអាស្រូវដល់រសាបនេះគឺធ្វើឡើងនៅក្នុងកម្មវិធីនៃការជួបជុំថ្នាក់ជាតិលើកទី1នៃបណ្ដាញសង្គមខ្មែរដើម្បីខ្មែរជាកម្មវិធីដើម្បីគ្រងរៀបចំបង្កើតគណៈបកប្រឆាំងថ្មីមួយទៀត ដែលមានលោកកែមលៃនិងលោកយ៉ងសាំងកុមារជាអ្នករៀបចំនិងដឹកនាំនាថ្ងៃទី23ខែធ្នូនេះយ៉ាងណាក៏ដោយជាចុងក្រោយលោកស្រីលាក់សុភីបានអង្គថាលោកស្រីនឹងលាត្រដាងពី ខ្ញុំអត់មានដាច់ជាខែអីមលៀនជាងអីណាហ៎គូមកភ័យឆ្នាំមកហើយខ្ញុំធ្លាប់គាត់ចាខ្ញុំសូមមេត្តាជាស្រ័យគ្នាគូស្អែកខ្ញុំចង់នោះលោកហារីគាត់នាំមកទៀតគាត់ឲ្យខ្ញុំទៅឡើងអភិបាលហើយខ្ញុំធ្វើជូនហើយគាត់ទៅហើយគាត់មកគាត់ស្ពនសឺនឹងយកតាមដើម្បីជួយបងប្អូនឬតាមរីចេកាឆ្លើយតបទៅនឹងបញ្ហានេះលោកស្រីមូសុខួរតំណាងរាជគណៈបកសង្គ្រោះជាតិបានទាមទារឲ្យលោកស្រីលាក់សុភីបង្ហាញព័ត៌តាំងប្រសិនបើ
ដែលមានការបញ្ជាក់ពីគុណភាពរបស់ទឹកស្អាតនិងបរិស្ថានបានចូលរួមក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនមួយសក់ហួរអះអាងថាលោកទាំងពីរមិនថាតែនៅក្នុងប្រទេសកម្ពុជាឬក្រៅប្រទេសនោះទេគឺតែងតែនៅជាមួយគ្នានិងមានគោលដៅតែមួយគឺសង្គ្រោះជាតិខ្មែរយើង ហើយសូមឲ្យបញ្ចេញផុសកម្មមកហើយអ្នកណានិយាយអ្នកនឹងបញ្ចេញផុសកម្មមកហើយមានការទទួលខុសត្រូវទៅបើសិនជាបើកកណៈថ្មីរឿងបើកកណៈថ្មីទៅណាហើយអ្វីដែលជាការចាត់ប្រកាន់ពីរឿងកណៈបកសង្គ្រោះជាតិសូមតែឲ្យដាក់ផុសកម្មមកហើយលោកប្រធានសមាជិកនៅលោកអនុប្រធានសភាលោកជួយទៅប្រទេសបារាំងហើយយើងទីទូបីនៅប្រទេសកម្ពុជាក៏ដោយក៏នៅតែជាមួយគ្នារហូត
đòi miền số đại bản mối cứ xong khuất chết mai đêm. ជាមួយគ្នានេះគណៈបកសង្គ្រោះជាតិក៏បានចេញសេចក្តីថ្លែងការណ៍ដោយបានប្រកាសថាអ្វីដែលលោកស្រីលាក់សុភីបបាននិយាយជាមួយអ្នកសារព័ត៌មាននោះគឺជាចេតនាបំបែកបំផាក់សាមគ្គីផ្ទៃក្នុងបកតែប៉ុណ្ណោះផ្ទុយទៅវិញលោកស្រីលាក់សុភីបវិញទេដែលជាបុគ្គលបង្កើតឲ្យមានបរិបទខ្លួនក្នុងគណៈកម្មាធិការនយោបាយដោយបែងចែកក្រុមនិងមូលនិធិខាងអនុប្រធានបកដាច់ដឡែកនិងបង្កើតអំពើពលរលួយក្នុងក្រមរបស់ខ្លួនដោយមូលនិធិដែលប្រ
ំពីនីវឲ្យលោកស្រីលក្ខសភាពឈុំនយោបាយផ្ដាស់របៀបនេះបន្តទៀតបើពុំដូច្នោះទេលោកស្រីនឹងប្រជុំមុខចំពោះគណៈកម្មការវិន័យរបស់គណៈបកសង្គ្រោះជាតិជាជាមិនខានគូបញ្ជាក់ថាយ៉ាងណាក៏ដោយគេនៅមិនទាន់ដឹងថាការទម្លាយរឿងប្រជានិងពុករលួយក្នុងជួរគណៈបកសង្គ្រោះជាតិជាការចោទប្រកាន់ឬជាការពុតនៅឡើយនោះទេគណៈដែលលោកស្រីលក្ខសភាពបានបញ្ជាក់ឲ្យថាលោកស្រីនឹងលាតត្រដាងអំពីបញ្ហាផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិទាំងអស់ក្រោយពេលត្រឡប់ពីប្រទេសអាមេរិកបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំបញ្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOA FM ស៊ីម៉ងដែលមានគុណភាពខ្ពស់កម្រិតស្តង់ដាមានភាពរឹងមាំជាប់ស្វិតរហ័សទាន់ចិត្តនិងចំណេញថវិកាស៊ីម៉ងអូតគឺជាស៊ីម៉ងតែមួយគត់ដែលជុំជឿរឿងស៊ីម៉ងអូតមានមិត្តសញ្ញាបញ្ជាក់ពីគុណភាពព័ត៌មានឈិនមុខវិទ្យុខ្មែរអន្តរជាតិ VOA FM នាទីវិភាគព្រឹត្តិការណ៍អន្តរជាតិនៅក្នុងនាទីវិភាគព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះពេញផែងនឹងបញ្ជាក់ជូនលោកអ្នកនាងពីចំនួនរវាងកូរ៉េខាងជើងជាមួយអាមេរិកតើតោងនឹងការវាយប្រហាររឿង interview របស់ក្រុមហ៊ុន Sony America អាមេរិកបានចោទទៅកូរ៉េខាងជើងថាបានវាយប្រហាររឿងរបស់ខ្លួនប៉ុន្តែកូរ៉េខាងជើងបានឆ្លើយតបវិញថាខ្លួនមិនបានប្រព្រឹត្តទង្វើនេះទេទោះបីជាមានការដោះសារយ៉ាងនេះក្តីកូរ៉េខាងជើងនិងអាមេរិកនៅតែវាយប្រហារពាក្យសម្ដីដាក់គ្នាទៅវិញទៅមកតើសង្គ្រាមពាក្យសម្ដីនេះអាចនឹងធ្វើឲ្យប្រទេសទាំងពីរធ្លាក់ចូលក្នុងចំនួនធ្ងន់ធ្ងរដែរឬទេតើវាគ្រាន់តែជាការចាត់ប្រកាន់ដាក់គ្នារយៈពេលខ្លីឬយ៉ាងណាដើម្បីជ្រាបពីព័ត៌មាននេះបន្ថែមជាបន្តសូមប្រិយមិត្តស្ដាប់សេចក្ដីរាយការណ៍ពីស្ដាពីពេញផែងដូចតទៅចាស់លោកអ្នកនាងទើបនឹងបានស្ដាប់នៅនីតិវិភាគព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះទី2 interview គ្រាន់តែជាកំហឹងភ្លើងចម្បាំងរវាងអាមេរិកនិងកូរ៉េខាងជើងប៉ុណ្ណោះ Hello who this this is the secretary of communication for North Korea our supreme leader Kim Jong-un is interested in doing you say China and did you just say dong 3 weeks from tonight I will be traveling to Pyongyang North Korea to interview President Kim Jong-un នេះគឺជាសម្លេងនៃឈុតឆាកមួយនៅក្នុងភាពយន្ត The Interview ភាពយន្ត The Interview គឺជាខ្សែភាពយន្ត Hollywood របស់ក្រុមហ៊ុន Sony America និយាយពីសមាជិកក្រុម CIA របស់អាមេរិក២នាក់បានប៉ុនប៉ងធ្វើឃាតមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនខ្សែភាពយន្តនេះគឺជាខ្សែភាពយន្តបែបកំប្លែងផងលាយឡំជាមួយឈុតឆាកប្រយុទ្ធខ្លះផងភាពយន្ត The Interview ផលិតឡើងដើម្បីត្រៀមដាក់បញ្ចាំងអបអរថ្ងៃបុណ្យណូអែលដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី25ធ្នូឆ្នាំ2014នេះប៉ុន្តែនៅមុនពេលភាពយន្តនេះបានដាក់បញ្ចាំងនោះភាពចម្រូងចម្រាសជាច្រើនបានកើតឡើងភាពចម្រូងចម្រាសនោះគឺត្រង់ថាភាពយន្តមួយនេះត្រូវបានក្រុមហ៊ុន Sony បញ្ជាក់ថាត្រូវបានគេលួចវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិតដែលគេហៅថាជាការ hack នោះគ្រាន់តែលេចលឺព័ត៌មានថាភាពយន្ត The Interview ត្រូវបាន hack ហើយនោះមុខសញ្ញាធំបំផុតដែលអាមេរិកបានឈ្មោះទៅរកគឺកូរ៉េខាងជើងជាការពិតណាស់ប្រទេសណាក៏ដោយបើសិនណាជាគេយកមេដឹកនាំរបស់ខ្លួនមកលេងសើចប្រជាជនច្បាស់ជាខឹងហើយជាពិសេសគឺមេដឹកនាំជាម្ចាស់ខ្លួនផ្ទាល់តែម្ដងនេះហើយជាសញ្ញាដែលអាមេរិកចោទទៅកូរ៉េខាងជើងថាបានលួចវាយប្រហារភាពយន្ត The Interview ដោយសារសាច់រឿងនិយាយពីការធ្វើឃាតមេដឹកនាំរបស់ខ្លួនយ៉ាងណាក៏ដោយកូរ៉េខាងជើងបានបដិសេធយ៉ាងដាច់អហង្ការចំពោះការចោទប្រកាន់របស់អាមេរិកកូរ៉េខាងជើងបានបញ្ជាក់ថាទោះបីជារឿង The Interview និយាយពីសកម្មភាពធ្វើឃាតមេដឹកនាំរបស់ខ្លួនហើយវាហាក់ដូចជាការបង្អាប់បន្ថោកកិត្តិយសរបស់លោកគីមចុងអ៊ុនក្តីតែខ្លួនមិនបានបញ្ជាឲ្យវាយប្រហារខ្សែភាពយន្តនេះទេទោះបីជ
ជាកូរ៉េខាងជើងប្រកាសយ៉ាងនេះមែនប៉ុន្តែអាមេរិកវិញគឺអាមេរិកនៅតែជឿជាក់ហើយប្រធានាធិបតីអាមេរិកលោកបារ៉ាអូបាម៉ាបានគម្រាមដោយប្រយោលថាបើសិនណាជាដឹងថាភាគីណាមួយជាអ្នកធ្វើនោះអាមេរិកនឹងសងសឹកទៅវិញយ៉ាងចាស់ដៃប៉ុន្តែសម្ដីរបស់លោកបារ៉ាអូបាម៉ាទោះបីជាការវិប្រហាដោយប្រយោលក៏ពិតមែនវាហាក់សបញ្ជាក់យ៉ាងច្បាស់ទៅលើកូរ៉េខាងជើងទៅហើយ ក្រន្តការប្រកាសរបស់លោកអូបាម៉ាយ៉ាងដូចនេះមិនបានប៉ុន្មានថ្ងៃផងប្រព័ន្ធអ៊ីនធឺណិតរបស់កូរ៉េខាងជើងក៏ជួបបញ្ហាពលគឺមិនអាចប្រើប្រាស់បានឡើយសកម្មភាពនេះត្បិតគ្មានការបញ្ជាក់ទេថាអាមេរិកជាអ្នកធ្វើប៉ុន្តែកូរ៉េខាងជើងបានកឹតរួចជាស្រេចថាជាស្នាដៃរបស់អាមេរិកក្រន្តតែគ្មានភស្តុតាងចាប់ប្រកាន់នៅពេលនេះប្រព័ន្ធអ៊ីនធឺណិតរបស់កូរ៉េខាងជើងមិនទាន់ទាំងដំណើរការបានស្រួលបួលវិញផង ទៅពីមានការបោះពាក្យសម្ដីដាក់គ្នាទៅវិញទៅមកហើយនោះនៅទីបំផុតទៅភាពយន្ត The Interview ក៏ត្រូវបានដាក់បញ្ចាំងនៅតាមរោងភាពយន្តមួយចំនួននៅអាមេរិកកាលពីថ្ងៃទី 25 ធ្នូដូចជាការគ្រោងទុកគឺនៅក្នុងថ្ងៃបុណ្យអែលនេះឯងគ្រាន់តែក្នុងរយៈពេលមួយថ្ងៃប៉ុណ្ណោះភាពយន្តមួយនេះអាចរកប្រាក់ចំណូលបានរាប់លានដុល្លារហើយក៏មានការគាំទ្រខ្លាំងណាស់ដែរ មុនពេលបញ្ចាំងលោកបារ៉ាអូបាម៉ាក៏បានបញ្ជាក់ថាលោកធានាខុសត្រូវចំពោះបញ្ហាទាំងអស់ដែលបានកើតឡើង ការទុកមិនសុខចិត្តក្រោយពេលដែលភាពយន្តអ៊ីនធឺវីយូបានបញ្ចាំងហើយកូរ៉េខាងជើងក៏បានថ្កោលទោសទៅអាមេរិកវិញដោយហេតុថាខ្លួនមិនបានវាលុករឿងមួយនេះផងតែអាមេរិកបែរជាចោទចោមមកលើខ្លួនដូច្នេះបើអាមេរិកដាក់បញ្ចាំងរឿងបង្អាប់កិត្តិយសឋានៈដឹកនាំរបស់ខ្លួនហើយនោះរឿងអីដែលកូរ៉េខាងជើងមិនអាចថ្កោលទោសទៅអាមេរិកបាន យើងងាកមកចាប់អារម្មណ៍ពីបញ្ហារបស់ប្រទេសទាំងពីរវិញបន្តិចដោយសារតែភាពយន្ត The Interview បានធ្វើឲ្យប្រទេសទាំងពីរមានសង្គ្រាមពាក្យសម្ដីដាក់គ្នាទៅវិញទៅមកត្បិតតែវាមិនខ្លាំងក្លាប៉ុន្តែវាគឺជាសញ្ញាមួយបញ្ជាក់ថាកូរ៉េខាងជើងនិងអាមេរិកពិតជាពិបាកត្រូវរើគ្នាខ្លាំងណាស់កន្លងមកការចោទប្រកាន់បានកើតឡើងជាបន្តបន្ទាប់រួមទាំងបញ្ហាធំមួយដែលអង្គការសហប្រជាជាតិកំពុងតែជិះក្បាលខ្លាំងនោះគឺការបញ្ជូនកូរ៉េខាងជើងទៅបកស្រាយរឿងរំលោភសិទ្ធិមនុស្សទៅតុលាការអូក្រិដ្ឋកម្មអន្តរជាតិ បញ្ហានេះគឺដើមចំចេញពីអាមេរិកដូចគ្នាដោយបានបញ្ជាក់ថាកូរ៉េខាងជើងជាប្រទេសដែលមានស្ថានភាពរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដូច្នេះទើបស្នើឲ្យមានការបញ្ជូនប្រទេសមួយនេះទៅបកស្រាយនៅតុលាការអូក្រិដ្ឋកម្មអន្តរជាតិនេះគឺជាបញ្ហាបញ្ឆេះឲ្យកូរ៉េខាងជើងខឹងកាន់តែខ្លាំងព្រោះបើកូរ៉េខាងជើងចូលទៅបំភ្លឺតាមការប្រកាសរបស់អង្គការសហប្រជាជាតិដែលមានការផ្ដាំកំណត់របស់អាមេរិកនោះកូរ៉េខាងជើងប្រកាសជាភុង
ងមានលេចរឿងវាយប្រហារភាពយន្តរបស់អាមេរិកគឺ The Interview នេះតទៅទៀតក្នុងរឿងនេះកូរ៉េខាងជើងនិងអាមេរិកនៅតែជាតួអង្គយ៉ាងសកម្មបង្កសង្គ្រាមពាក្យសម្ដីដាក់គ្នាទៅវិញទៅមកយោងទៅលើស្ថានភាពនៅពេលនេះទំនាក់ទំនងរវាងអាមេរិកនិងកូរ៉េខាងជើងគឺរឹតតែឃ្លាតឆ្ងាយពីគ្នាជាងមុនទៅហើយGentlemen, you are entering into the most dangerous country on earth. Please remember, Kim Jong-un is a master manipulator. I have a... ភាពយន្ត The Interview គឺជាកម្លាំងចលករមួយរុញឲ្យកូរ៉េខាងជើងនិងអាមេរិកបង្កបញ្ហាដាក់គ្នាទៅវិញទៅមករហូតកូរ៉េខាងជើងហ៊ានវាប្រហារដាក់លោកបារ៉ាអូបាម៉ាថាលោកអូបាម៉ាតែងបន្តធ្វើនេះបន្តធ្វើនោះមិនចេះចប់មិនចេះហើយនៅក្នុងពិភពលោកកូរ៉េខាងជើងបានចោទពាក្យធ្ងន់មួយថាសកម្មភាពរបស់លោកបារ៉ាអូបាម៉ាប្រៀបដូចជាសត្វស្វានៅក្នុងព្រៃត្រូពិចដូច្នេះដែរតាមរយៈពាក្យសម្ដីនេះជាក់ណាស់ថាអាមេរិកនឹងវាយបកទៅកូរ៉េខាងជើងវិញជាក់ជាមិនខានហើយស្ថានភាពប្រទេសទាំងពីរអាចនឹងធ្លាក់ក្នុងភាពអាប់អួរបន្តិចម្ដងបន្តិចម្ដងយ៉ាងណាមិញការមើលមុខគ្នាមិនចាំរវាងអាមេរិកនិងកូរ៉េខាងជើងអាចនិយាយបានថាជាទម្លាប់ទៅហើយជាទម្លាប់ព្រោះកន្លងមករាប់សពបញ្ហាទៅហើយដែលភាគីទាំងពីរប្រឈមមុខដាក់គ្នានិងឌឺដងដាក់គ្នាមិនចេះអស់មិនចេះហើយប៉ុន្តែចំនួនទាំងអស់មិនទាន់អាចឲ្យកូរ៉េខាងជើងប្រើអាវុធដាក់គ្នាជាមួយអាមេរិកនោះទេត្បិតកូរ៉េខាងជើងជាប្រទេសតូចមែនប៉ុន្តែមិនមែនចិត្តតូចនោះទេហើយសមត្ថភាពអាវុធក៏មិនអន់ដែរជាពិសេសគឺអាវុធនុយក្លេអ៊ែរតែម្ដងដោយសារតែបញ្ហានុយក្លេអ៊ែរនេះហើយទើបអាមេរិកចេះតែតាមដានកូរ៉េខាងជើងគ្រប់ជំហាននិងបានចោទកូរ៉េខាងជើងម្ដងអញ្ចេះម្ដងអញ្ចោក្នុងន័យមួយហាមកូរ៉េខាងជើងមិនឲ្យធ្វើសកម្មភាពនុយក្លេអ៊ែរប៉ុន្តែកូរ៉េខាងជើងមិនអើពើឡើយហើយគ្មាននរណាម្នាក់ដឹងទេថាកូរ៉េខាងជើងមានអាវុធនុយក្លេអ៊ែរប៉ុន្មាននោះ
ជារួមមកចំនួនជាថ្មីរវាងកូរ៉េខាងជើងនិងអាមេរិកបង្កឡើងដោយភាពយន្តThe Interview នេះក៏មិនអាចរញច្រានឲ្យតួអង្គទាំងពីរផ្ទុះអាវុធដាក់គ្នាដែរបានត្រឹមតែបោះពាក្យដាក់គ្នាទៅវិញទៅមកប៉ុណ្ណោះនិយាយឲ្យចំទៅនោះរឿងThe Interview គ្រាន់តែជាកំហឹងភ្លើងចម្បាំងរវាងអាមេរិកនិងកូរ៉េខាងជើងតែប៉ុណ្ណោះ ព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិ VOA FM ព្រះសន្តាខ្ញុំមានកម្រងសាងសង់អាគារដ៏ធំនៅម្ដងនេះហងស៊ុយយ៉ាងម៉េចដែរហាលីអបងតាអាគារលឺទៅទៅផៅស៊ីម៉ង់អុកណាហាស៊ីម៉ង់អុកស៊ីម៉ង់អុកគង់នៅភាពល្អពីហោស៊ីងគប់ស៊ីម៉ង់អុកស្វបផៅសៃលីបៃហាក់ណែងលីអហឹងវំសំណែងពេលហើយលុយកាក់ទីហោលីអបងផុសស៊ីញាប់ការសាងសង់លីបលឺអូខេខ្ញុំជឿយកស៊ីម៉ង់អូតហាលីអណាស់ស្វអាតស៊ីម៉ង់អូត គុណភាពចំណាត់ថ្នាក់លេខ1បទយកការនិស្សិតភាគច្រើនកំពុងតែប្រយុទ្ធបារម្ភខ្លាចមិនអាចប្រកួតជាមួយនឹងប្រទេសដទៃបានខណៈសមាហរណកម្មអាស៊ានទាំង10ប្រទេសនឹងឈានចូលមកដល់យ៉ាងណាក៏ដោយសិស្សនិស្សិតមួយចំនួនធំបានត្រៀមខ្លួនរួចជាស្រេចដើម្បីប្រកួតប្រជែងអាស៊ាននៅពេលខាងមុខនេះចង់ដឹងថាតើសិស្សនិស្សិតត្រៀមខ្លួនអ្វីខ្លះដើម្បីប្រកួតប្រជែងជាមួយប្រទេសជាសមាជិកទាំង10របស់អាស៊ានជាបន្តសូមលោកអ្នកនឹងស្
cho mọc đó, nơi xe mà rõ nạc cầm ả xin. Sở nị sật tăng nút, bà mình chạy thà chùm nét vụ chìa rạp bọc phụ kế nơi mình cầm rớt, mình ách bà cốt chân nghe bà tết đại chìa xe mà chức ả xin lời. Chùm nét vụ chìa nơi mình cầm rớt nút, cứ xoay phí xa rù miến, phí xa ông lê nâng chân chị đồng. Tại tu chìa dân nạc đấy, sở nị sật mùi phía thống, bàn tìm rủi đoàn hơi tại tổng tình nâng chùm nét vụ chìa, đã dọc tư bà cốt bà chân chùm mùi bà rò tì. Nạc là bàn chư chạy luôn thà bà cốt chì ai thơ bán, đàm bây bà năng chùm mùi bà rò tì, không có bầm nông tựa tùa càng nghiên lõ bà khai kết bố chạy đàm. Sẽ liệt xâm liệt bòm bẹ trên nền sách công phong tài mơ siêu phơ chùm khí nế, nơi xung chạy ba mùi cần lãnh dù bà tây hay sổ chết. Bạn này dây thác luôn mình sẽ mà tập hiếp ai bà cốt cho mỗi bà rò tế bán. Bố sổ chết mình sẽ mà tập hiếp này dây ân lê lõ, cụp xong nâng chùm nên kháng gần nạn nấy tiệt phòng. Ta ôn mình là tập hiếp ở đây bà cốt trên ngày mà thả năng càng ác tiền mặt đó. Nhóm mình là tập hiếp đôi chứ nhóm hiện chùm nên này nạn nấy chứ. Nhóm cơ tha nhóm bề nếch tớ nhóm ai bà cốt trên màn phùa. Nhóm mình sẽ mà tập hiếp hiến cầu hiến khoản ba đa chẳng á. Ai châu cho mỗi kê đai hay nam mỗi ăn lễ ấy phân năng mà mồm giấy ba này tay vì mà ấy phân năng ai cho mỗi kê cho giấy mỗi kê cho đai cho anh bọn dù vừa chôn kiêng vừa rót riêng nơi sẽ có vị trí lấy chết cực rộng bán ăn ăn thà vừa rót mình sẽ mà tập hiếp khăn vị sách sẽ tạch cách bố sập ngay riêng sẽ tạch cách một dạng tiết vừa rót mình chùm nên khăn tiếp xá đậm bầy ai bảo tài dưỡng nâng rít chùm rán đầy bảo tài đọt tấy nịa bế khăn mục mà tập hiếp này nhông ແລະເສດຖະກິດປີປູຍົ້ມຮຽນຜ្នែកເສດຖະກິດໂດຍຊ្នេះອະໄວໄດ້ຂ້ອຍບານຮຽນຂ້ອຍມັນຍົກໄປປະກົດປະຈາຍໄດ້ໃບອ້າຍປະເທດກຳປູເຈຍຍັງມີເສດຖະກິດດີຈໍາລານໂດຍປະເທດໃດຊິບໍ່ໄດ້ສິ່ງໃຫ້ຮຽນໃນສະກົນວິທະໄລມືກັນໄລບັນປັບຖ້າສິ່ງໃຫ້ປັດຈີມີສະມັດທະພິບກົບກ້ອນໄດ້ໄປປະກົດປະຈາຍຈຸມួយປະເທດດາຕີສິ່ງໃຫ້ມີສະມັດທະພິບຄັ້ງຕີພາສານຶງຈຸມເນງຜ្
này mang cái gì? Chà phụ ấy tiếp xa tới ca xà xuyêu ông pi ca trọng đăng pi là tập hòa mùi chẳng cư thầm mắt dương đỏ về với đập phải phái hay nâng xung cung cái tờ ca dễ đuốm nhóm bà cái khăn xay mà cái gì hay nâng xe dù bà tế xà văn rốt bà này dây tha khốn mình chùm nên sự tạch cách nâng khăn tình yêu kia đối chứ nét xà văn rốt mình sẽ mà tập hiếp trên nẹp đo bọn ở mến tới áo ạ tới thật chùn. Sẹp nhóm nhóm hiện khang ở này đang có hay khang ở bán hay nhóm cái tha ở nhóm ai có quyền trên cho mỗi nâng cái xa xiên chấm phua ở này mà ở bán nâng cứ này ở đo bờ miền trở đến chân hay đo bờ miền chun tha nẹ đài cho màu trong ở xây bạ chưa một chân một thi riêng nơi sạc cầu với chân lại nó tốn này bị sao ông lấy cho nam thị bốn nâng chia cơ bằng lên mà nẹ phóng
ban lực lang thang tụ bay chia sẻ lại mình cả ông mình sợi lo cả đói bàn tay côn khmer rùm tang phật thi phong núc ban khất khom răng thịt mình thèm tiết đặng bay prachen chừng mùi bớt rồi tụ bay chia sẻ lại ra chân na sầm pon hai nâng cao người điên bớt sẻ lại mình sợi chia lo cả phật men bàn tay sập ngay ní côn khmer mình ăn sầm khấm hết ấy bàn tay mình ăn sầm khấm đời xa quát ai sao chưa mê điên xem xem nơi lục bị phục lục ban tam internet hồi chợt đây khi nhom chia sẻ mà nè khi nhom điên này bị sao lấy ខ្ញុំជាគ្រូបង្រៀនម្នាក់ដែរខ្ញុំព្យាយាមបណ្ដុះបណ្ដាលកូនខ្មែរទាំងអស់ឲ្យគាត់មានមនសិការហើយគាត់ចេះស្រាវជ្រាវឯកសារដែលខ្លួនឯងតាមអ៊ីនធឺណិតឲ្យគាត់មានម្ចាស់ការទៅលើការរៀនជាការពិតណាស់នៅសល់តែមួយអតីតទៀតប៉ុណ្ណោះឆ្នាំ2015នឹងមកដល់ហើយក៏ជាឆ្នាំដំបូងដែលប្រទេសសមាជិកអាស៊ានចូលមកដល់ផងដែរពេលនោះទីផ្សារការងារសម្រាប់និស្សិតមានឱកាសប្រឡូកចូលទៅប្រទេសដទៃហើយនិស្សិតកម្ពុជានិងបង
ប្រាក់ខែខ្ពស់មិនត្រឹមតែប៉ុណ្ណោះសមាហរណកម្មអាស៊ាននិងធ្វើឲ្យប្រទេសកម្ពុជានិងរីកចម្រើនទៀតផងព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវត្ថុខ្មែរអន្តរជាតិ អរ៉ាគឺជាទឹកពិសាដែលមានគុណភាពអរ៉ាគឺជាជំរើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លាគ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសាទឹកបរិសុទ្ធអរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីខណៈនេះកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោគិនឹងចូលមកដល់ទីបញ្ចប់ហើយជាបន្តនាងខ្ញុំសូមសង្ខេបជូននៅព័ត៌មានសំខាន់ៗឡើងវិញ លោកស្រីលាក់សុភាពជំនួយការលោកកំសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានបង្ហាញព័ត៌មានដល់រសើបមួយដល់អ្នកសារព័ត៌មាននៅថ្ងៃទី23ធ្នូនេះថាគណៈបកសង្គ្រោះជាតិកំពុងប្រឆាំងទាំងក្នុងប្រទេសនិងក្រៅប្រទេសយ៉ាងខ្លាំងក្លារួមទាំងបានទម្លាយថាមេដឹកនាំគណៈបកសង្គ្រោះជាតិជាមេដឹកនាំពុករលួយដូច្នេះលោកស្រីមិនអាចសហការជាមួយបានទៀតទេសម្រាប់ការទម្លាយពីបញ្ហាប្រឆាំងនិងពុករលួយពីសំណាក់មន្ត្រីគណៈបកសង្គ្រោះជាតិនេះត្
ប្រមាណជាពីម៉ឺនអ្នកហើយដែលបានមកធ្វើបានបំពេញការងារស្របច្បាប់នៅកម្ពុជាក្នុងឆ្នាំ2014នេះបើតាមការបញ្ជាក់ពីសំណាក់លោកអិតសំហេងរដ្ឋមន្ត្រីក្រសួងការងារក្នុងជំនួបជាមួយឯកអគ្គរដ្ឋទូតសហគមន៍អឺរ៉ុបប្រចាំនៅកម្ពុជានាព្រឹកថ្ងៃទី21ខែធ្នូនៅទីស្តីការគណៈរដ្ឋមន្ត្រីប៉ុន្តែទន្ទឹមនឹងនោះក៏នៅមានជនបរទេសមួយចំនួនមិនទាន់បានមកធ្វើបានដើម្បីបំពេញបែបបទការងារស្របច្បាប់នោះទេតែយ៉ាងណាចាប់
ក្រោយពីកងទ័ពមុខខៀវក្រោយពីកងទ័ពមុខខៀវកម្ពុជាបានត្រឡប់មកដល់មាតុប្រទេសវិញបន្ទាប់ពីបានបំពេញបេសកកម្មមនុស្សធម៌អរយៈពេល 1 ឆ្នាំនៅប្រទេសលីបង់រួចមកនាយកដ្ឋានជំនាញមួយចំនួនបានពិនិត្យសុខភាពពួកគាត់ដើម្បីប្រកាសថាពួកគាត់មិនមានជំងឺណាមួយជាបន្តសូមស្ដាប់ខុនសុភ័ក្រ នាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងសហការជាមួយនាយកដ្ឋានសុខាភិបាលនិងមជ្ឈមណ្ឌលការងារសន្តិភាពអង្គការសហប្រជាជាតិនៃក្រសួងការពារជាតិបានតាមដានអំពីបញ្ហាសុខភាពកងទ័ពមុខខៀវដែលបានត្រឡប់មកពីបំពេញបេសកកម្មមនុស្សធម៌នៅក្រៅប្រទេស កាលពីថ្ងៃទី25ខែធ្នូកន្លងទៅនេះកងទ័ពមុខខៀវកម្ពុជាចំនួន185នាក់បានត្រឡប់មកដល់មាតុប្រទេសវិញហើយក្រោយពីបានបំពេញបេសកកម្មមនុស្សធម៌ក្រោមឆ័ត្រអង្គការសហប្រជាជាតិប្រកបដោយជោគជ័យរយៈពេល1ឆ្នាំនៅប្រទេសលីបង់ ក្រៅពីបន្តប្រតិកម្មជាភ្លាមនាយកដ្ឋានជំនាញខាងលើបានធ្វើការតាមដានសុខភាពកងទ័ពមុខខៀវទាំងនោះដោយឲ្យបំពេញបានប្រកាសសុខភាពនិងចែកជូនបានព័ត៌មានដើម្បីតាមដានសុខភាពរបស់ពួកគាត់និងព្យាបាលជាបន្ទាន់ក្នុងករណីមានចេញរោគសញ្ញាណាមួយ ជាការកត់សម្គាល់ការប្រុងប្រយ័ត្នពីសំណាក់នាយកដ្ឋានជំនាញទាំងអំបានមានខាងលើទៅលើកងទ័ពមុខខៀវកម្ពុជាដែលបានត្រឡប់មកពីបំពេញបេសកកម្មនេះដោយសារតែនៅប្រទេសមួយចំនួនក្នុងតំបន់អាហ្វ្រិកខាងលិចមានផ្ទុះឡើងនូវជំងឺដ៏កាចសាហាវដែលបានសម្លាប់មនុស្សជាច្រើនរយនាក់នោះគឺជំងឺអេបូឡា យ៉ាងណាក៏ដោយស្ថាប័នគ្រប់គ្រងការទទួលនិងបញ្ជូនកងទ័ពមុខខៀវកម្ពុជាតែងតែបានយកចិត្តទុកដាក់ចំពោះបញ្ហាសុខភាពកងទ័ពមុខខៀវជានិច្ចដែលបានពិនិត្យសុខភាពដល់ពួកគាត់យ៉ាងម៉ត់ចត់ផងដែរ លោកអ៊ំសំអាតតំណាងរាស្ត្រមណ្ឌលសៀមរាបមកពីគណៈបក្សសង្គ្រោះជាតិបានមានប្រសាសន៍ថាប្រជាពលរដ្ឋនៅភូមិរកាឃុំរកាស្រុកសង្កែខេត្តបាត់ដំបងរហូតមកទល់ពេលនេះមានអ្នកផ្ទុកមេរោគអេដចំនួន186នាក់ហើយលោកបានបន្តថាចំនួននេះអាចនឹងមានការកើនឡើងរហូតដល់200នាក់ថែមទៀតផងដែរជាបន្តសូមស្ដាប់គុណសម្បូរ
bản tòa pi đầm nang riết chẳng pi bạ cho xua sọc tốc nở nòm dốc nơi chùm núi mà nụ sụt thua rồi bỏ sập phía chùn bong bốn chùn rong cruốc chlong ết nơi phùm đồ ca sọc sẵn cây khát bạch đầm bong nông ca cho xua sọc tốc bởi chi bồ rốt đại chlong ết ở rời dạp mùi thường ngày mốc lúc ông thầm ác đầm nang riêng mần đô khát xìm riêng một pi kỳ nạ bạ sẵn rùa chết bản mình bật sát nông mặt đánh Facebook rồi bỏ lúc nơi thường ngày tìm mà phê phẩm bí khai thường nít thá rồi hốt mặt đôi bên ní miền nhập tục mê rộng ếch nơi phùm đồ ca sọc sẵn cây khát bạch đầm bóng miền chùm nôn càng lãng rồi hốt tật đôi 184 nịa hời lúc bạn mình chạy tiền tha chùm nôn nít đôi mình toàn kết bị nhập tục mê rộng ếch dù một hời nâng nhạc cầm phông thuơ tế chiếm nâng nhạc tự ban tự tu là tự phát thuơ tế chiếm nơi thường ngày nít tôi là lấy thà miền mà rồi bán sản phẩm muốn nè để cho lòng nhập nước hết nên có phần đa miền nè chắc chưa đã được phun mùi tiền để cho lòng chắc nó phẩm bay nè nuôi hay hay miền rồi nè mấy mấy tiền từ hơi bị phần bay nít mình nông tôi là lấy mà rồi bán sản phẩm muốn nè đang thế chẳng nè cho lòng nó về cho lòng chiếng à giờ nó phi rồi nè chiếng nó nông phun hay cá cho lòng mèo hết nơi phun được cá sọc sừng cay khét bắt đầm bóng bạn tôi láng chập bị đam khay thân nút một lề hai cá cho lòng mèo hết ní trời ban bồi chi bồi rót nơi phun được cá thá cá cho lòng ní đòi xa lục kêu bật phun mình nẹt chấm mồi lục dài em trắng đại tang tai chạ thân nam nông chu sờ róm ao chi bồi rót chỉ rời rời hai mặt đòi pin ní kêu bật nẹt ní trời ban cho bật can lược bay cả đàn ấy tì mũi bật bật đòi chi tận ná chấm lòng mèo hết tận nẹt đất tây tì pí khi tự cam đòi khô khứ tì bay ba cần lái bị kêu chi ba chấm ngứ đòi khuyên cá an nhát bị kêu xuống sau khá bị bà bố đờ mình rồi hả ban lộ miền nước nông vật chịu không ai on trả chiết vì yếu fm កូរ៉េខាងជើងការពីថ្ងៃសុកបានចោទអាមេរិកថាបានបដិសេធប្រព័ន្ធអ៊ីនធឺណិតរបស់ខ្លួនអរិយៈពេលជិត9ម៉ោងនៅដើមសប្តាហ៍នេះការចោទប្រកាន់បែបនេះបន្ទាប់ពីកូរ៉េខាងជើងនិងអាមេរិកកំពុងមានចំនួនជាមួយគ្នាពាក់ព័ន្ធនឹងរឿងអាមេរិកត្រូវបានក្រុមហែកឃើចូលវាយប្រហារនាពេលកន្លងមកជាបន្តសូមស្ដាប់លៀងធីតា អាមេរិកនិងកូរ៉េខាងជើងកំពុងតែបង្កាត់ភ្លើងយ៉ាងក្តៅគគុកពាក់ព័ន្ធរឿងដឹកអ៊ីនធឺវីយូការពីថ្មីថ្មីនេះអាមេរិកបានចោទកូរ៉េខាងជើងថាបានបញ្ជាក្រុមហែកឃើទៅវាយលុករឿងអាមេរិកមូលហេតុដែលអាមេរិកចោទនោះគឺដោយសារតែកូរ៉េខាងជើងធ្លាប់បានប្រមានទៅអាមេរិកថានឹងសងសឹកពាក់ព័ន្ធទៅនឹងរឿងដឹកអ៊ីនធឺវីយូដែលជាសាច់រឿងរិះគន់មេដឹកនាំកូរ៉េខាងជើងតែក្រោយមកកូរ៉េខាងជើងបានបដិសេធថាខ្លួនមិនបានជា
ដែលបានបង្ហាញថាប្តេជ្ញាប្រព័ន្ធអ៊ីនធឺណិតរបស់ខ្លួនរយៈពេលជិត9ម៉ោងកាលពីដើមសប្តាហ៍នេះមូលហេតុដែលកូរ៉េខាងជើងហ៊ានចាត់ប្រកាន់អាមេរិកបែបនេះគឺដោយសារតែពេលនេះអាមេរិកនិងកូរ៉េខាងជើងកំពុងតែមានទំនាស់ជាមួយគ្នា ពាក់ព័ន្ធទៅនឹងរឿងអាមេរិកត្រូវបានក្រុមហែកក៍ជួយវាយប្រហារហេតុផលម្យ៉ាងទៀតមានតែអាមេរិកតែប៉ុណ្ណោះមានបច្ចេកទេសលើសគេក្នុងការផ្តាច់ប្រព័ន្ធអ៊ីនធឺណិតប្រទេសដទៃដូច្នេះអាមេរិកត្រូវតែទទួលខុសត្រូវទាំងអស់ចំពោះទង្វើដែលខ្លួនបានធ្វើបើទោះបីជាប្រទេសដទៃមិនបានដឹងតែសម្រាប់កូរ៉េខាងជើងដឹងច្បាស់ណាស់ជាការឆ្លើយតបភ្លាមៗ រដ្ឋមន្ត្រីអាមេរិកម្នាក់បានលើកឡើងថាការដាច់អ៊ីនធឺណិតកូរ៉េខាងជើងមិនជាប់ពាក់ព័ន្ធនឹងអាមេរិកឡើយការដាច់ប្រព័ន្ធអ៊ីនធឺណិតកូរ៉េខាងជើងគឺជារឿងរបស់កូរ៉េខាងជើងគ្មានប្រទេសណាអាចលុកលុយនោះទេឡើយបានប្រកាសថារោងចក្រអគ្គិសនីដំបងរបស់ឡាវប្រើដោយធម្មពលធ្យូងថ្មនិងដោយដំណើរការនៅខែមិថុនាឆ្នាំ2015ខាងមុខនេះរោងចក្រអគ្គិសនីដំបងរបស់ប្រទេសឡាវនេះមានការសហការដៃគូជាមួយនឹងក្រុមហ៊ុនថៃផងដែ
រោងចក្រអគ្គិសនីប្រដាល់ថាមពលខ្ជុងថ្មជាលើកដំបូងរបស់ប្រទេសឡាវនិងដាក់ឲ្យប្រើប្រាស់នៅខែមិថុនាឆ្នាំ2015នេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរដែលបានចេញផ្សាយការពីយប់ថ្ងៃទី26ខែធ្នូ បើតាមរដ្ឋមន្ត្រីជាន់ខ្ពស់ឡាវម្នាក់បានឲ្យដឹងថារោងចក្រអគ្គិសនីប្រដាល់ថាមពលខ្ជុងថ្មនេះអាចផលិតអគ្គិសនីបានប្រមាណ7000មេហ្គាវ៉ាត់ក្នុងមួយឆ្នាំ មូលហេតុដែលបង្កើតនៅរោងចក្រអគ្គិសនីនេះគឺក្នុងគោលបំណងដើម្បីឲ្យប្រជាជនប្រើប្រាស់អគ្គិសនីងាយស្រួលនិងក្នុងតម្លៃថោកសមរម្យហើយអាចកាត់បន្ថយការនាំចូលអគ្គិសនីពីប្រទេសដទៃដែលធ្វើឲ្យមានការចំណាយថវិកាជាតិច្រើនរដ្ឋមន្ត្រីរូបនេះបានបញ្ជាក់ទៀតថាការបង្កើតនៅរោងចក្រអគ្គិសនីឡាវលើកដំបូងនេះគឺបានចំណាយប្រាក់ប្រមាណ4000លានដុល្លារសរុបអាមេរិក ក្នុងគម្រោងនេះក្រុមហ៊ុនថៃបានមកបណ្ដាក់ទុនជាមួយនឹងឡាវចំនួន40%នៃចំនួនដើមទុនសរុប ចំណែកឯទីតាំងនៃរោងចក្រនេះស្ថិតនៅក្នុងស្រុកហុងសាជិតព្រំដែនថៃឡាវលោកបន្តថារដ្ឋាភិបាលឡាវមានគម្រោងបង្កើតថាមពលអគ្គិសនីដែលឲ្យប្រជាជនប្រើប្រាស់មានពីដំណាក់កាលទី1នឹងដាក់ឲ្យប្រើប្រាស់នៅខែវិច្ឆិកាឆ្នាំ2015និងដំណាក់កាលទី2ដាក់ឲ្យប្រើប្រាស់នៅខែមីនាឆ្នាំ2016គួរក៏សម្គាល់ថាក្នុងឆ្នាំ2013-2014ប្រទេសឡាវបាននាំចូលអគ្គិសនីពីប្រទេសដទៃប្រមាណជាង1000លានគីឡូវ៉ាត់និងបានចំណាយប្រាក់សរុប
ព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិវិយោអេហ្វអឹមព័ត៌មានឈានមុខ ព្រឹត្តិការណ៍នយោបាយខណៈនេះកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោបានឈានចូលដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណភក្តីភាពរបស់អស់លោកអ្នកនាងដែលបានចំណាយពេលតាមដានស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់នាងខ្ញុំសូមបញ្ជាក់ថាក្រៅពីការស្ដាប់ព័ត៌មានតាមរយៈរលកធាតុអាកាសលោកអ្នកនាងក៏អាចតាមដានស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានក្នុងគេហទំព័រ www.voafm.com ขณะนี้นิ่งขยมเจนสิจิตาแนะดักนอมการเวทีพซายพร้อมแจ้งสหการัยในปอดมินแตงอ้อส้มออกุลส้มกรุบเลีย កម្មវិធីព័ត៌មានឧបត្ថម្ភដោយទីម៉ងអូតមានមុខសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ Easycom ជាផ្នែកមួយនៃសហគមន៍របស់អ្នក